ខ្ញុំមួយទៀតហើយបាទមកទៀតហើយហើយគឺយើងទាត់បានមកទាត់បាល់ទៀតហើយអ្នកនរគ្នាសារតែថ្ងៃត្នេអ្នកនរគ្នាអញ្ចឹងវិលមកជួបខ្ញុំបន្តទៀតទៀតហើយអ្នកនរគ្នាបាទឥឡូវដើរធ្វើយើងនិយាយយើងខុសស្គមស្គងនឹងកន្លែងណាមួយក៏សំខាន់តែបែរទៅផងដែរណាហើយបាទឥឡូវគឺខ្ញុំមករៀបចំមុនដូចរដងអញ្ចឹងខ្ញុំជាច្រើនគឺខ្ញុំមកមុនគេរហូតណាទីទៀតបានគ្នាយើងមកទៀតអ្នកនរគ្នាកុំភ្លេចនោះគ្នាជួយចុចឡាចុច Subscribe អូខេបាទអូខេបាទអញ្ចឹងចាំពេលគ្នាយើងមកទៀតចាំខ្ញុំថតឲ្យអ្នកនរគ្នាមើលថាមកច្រើនឬតិចចូលឃើញអ្នកនរគ្នាសូម OK so này ឥឡូវគឺយើងមកបានជុំគ្នាហើយអញ្ចឹងគឺយើងទីទៀតយើងចាប់ដើមលេងអញ្ចឹងចាំជួបខ្ញុំនៅពេលលេងអត់ soOh!
Oh!
ហើយ
ូនអ្នកនេះឥឡូវយើងចាប់ដើមលេងចប់ហើយហត់មែនតើអ្នកនេះមើលញើសដល់ហើយបាទចឹងគឺមានប៉ុណ្ណឹងទេអ្នកនេះបើមានកំហុសខុសឆ្គងនៅកន្លែងណាមួយក៏សូមខន្តីអភ័យទោសផងដែរបាទចឹងខ្ញុំភ្លេចចុច like subscribe អ្នកមួយអូខេចុចចាំងទាំងមួយទៀតដើម្បីទទួលបានវីដេអូថ្មីថ្មីពីខ្ញុំអូខេអ្នកនេះបាទជួបគ្នានៅវីដេអូក្រោយ Thank you.